CRF មួយគ្រឿងនេះឲ្យអ៊ុយតែម្ដងបងប្អូនអើយអំណាចខ្លាំងណាស់មើលពីមុខទៅមិនដឹងថាអែមប៉ុណ្ណាបើបានជិះមួយគ្រឿងនេះបងប្អូនដឹងថាអែមហើយបងប្អូនអើយជិះដើរឆ្ងាយក៏បានជិះតាមភ្នំតាមតំបន់លក្ខណៈថាពិបាកពិបាកអីហ្នឹងណាបាទអែមហ្មងបងប្អូនហើយសម្ាំងលេងលេងឲ្យបងប្អូនមកស្អាតហ្មងសម្ាំងបាទអានេះកង់ទៀបបងប្អូនណាកង់ទឿបងប្អូនស័កសមមែនទែនបងប្អូនល្មមល្មមកពស់ល្មមល្មមនឹងជិះបានហើយបើសិនជាបងប្អូនចង់បានប្រភេទដែលលក្ខណៈថាកង់ក្រោះអីជិះចុះភ្នំអីបងប្អូនអាចដូរយកកង់ពោះវិញបានដូចគ្នាណាបងប្អូនណាបាទហើយបើនិយាយពីគីឡូកុងទ័រអីគឺមកអែមតែម្ដងបងប្អូនអត់ឲ្យបងប្អូនពិបាកទេបានណាបាទអញ្ចឹងចង់ទិញដាច់វៃដូបងប្អូនអាចមកមើលនៅទីតាំងផ្ទាល់បានហើយបងប្អូនមើលពីខាងក្រោយបងប្អូនណាសិតតែ CRF ហើយនិង XA បងប្អូនណាលក់ដាច់ជាងគេប្រចាំហាងពីរប្រភេទហ្នឹងបងប្អូនណាបាទទិញដាច់វៃដូមកដល់ទីតាំងផ្ទាល់បើសិនជាបងប្អូនចង់បង់រំលោះមានត្រឹមតែអត្តសញ្ញាណប័ណ្ណសភៅគ្រួសាររបាយការណ៍ធនាគារ3ខែចុងក្រោយរងចាំតែ2ម៉ោងដកម៉ូតូបានជិះហើយអត់ចាំបាច់មានលុយចូលរួមទេណាមិនបាច់អ្នកធានាបាទអញ្ចឹងលឿនលឿនជូនបងប្អូនបាទការងារអីរស់ស៊ីអីធ្វើការរោងចក្រក៏យកបានដែរបងប្អូនការងាររដ្ឋការងារឯកជនយកបានទាំងអស់25ខេត្តក្រុងធានាគុណភាពម៉ូតូជូនបងប្អូន2ឆ្នាំពេញ។